ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងនាំគ្នាមកធ្វើពីបង្អែមនិងភេសជ្ជៈដែលជំនួយដល់សុខភាពយើងវិញម្ដងបង្អែមឬក៏ភេសជ្ជៈមួយមុខនេះមានឈ្មោះថាសម្រងគ្រាប់ជីដែលយើងត្រូវយកវាទៅលាយជាមួយនឹងគ្រាប់ធញ្ញជាតិផ្សេងទៀតហើយរឿងដែលល្អគឺវាមានកាឡូរីទាបសម្រាប់បងប្អូនដែលចង់រក្សាទម្ងន់រាងកាយគឺអាចពិសាជំនួសអាហារបានដូច្នេះមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងទៀតចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាមានដូចជាស្ករសផ្លែសម្រងចំនួន50គ្រាប់ទឹកដោះគោខាប់គ្រាប់ជីចំនួន4ស្លាបព្រាបាយហើយនិងចបស្ធាចំនួន1ខាប់តោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកគ្រាប់សម្រងហ្នឹងមកលាងទឹកចេញឲ្យស្អាតដោយសារតែផ្លែសម្រងនេះគឺអត់មានត្រូវការចម្អិនទេដូច្នេះមុននឹងដាក់ត្រាំគឺយើងត្រូវលាងចេញឲ្យស្អាតសិនចាបន្ទាប់ពីយើងលាងទឹកហើយគឺឃើញថាមានកម្ទេចកម្ទីដីនៅក្នុងទឹកនោះនៅពេលដែលយើងលាងសម្អាតផ្លែសម្រងនេះគឺយើងត្រូវធ្វើឲ្យលឿនព្រោះអីផ្លែនេះនៅពេលដែលត្រូវទឹកគឺវាអាចរីកភ្លាមបានក្នុងការដាក់ត្រាំផ្លែសម្រងនេះគឺបងប្អូនត្រូវប្រើទឹកឲ្យច្រើនណាស់ហើយព្រោះអីក្នុងមួយផ្លែវារីកធំខ្លាំងមែនទែនដូច្នេះរយៈពេលនៃការត្រាំនេះគឺប្រើពេលប្រហែលជា20នាទីទេវានឹងរីកហើយចំពោះគ្រាប់ចបស្ធាននេះគឺយើងត្រូវយកវាទៅដាក់ត្រាំទឹកកន្លះម៉ោងសិនមុននឹងយកវាទៅដាក់ស្ងោរហើយរសជាតិរបស់វាគឺស្រដៀងទៅនឹងគ្រាប់ឈូកយើងអញ្ចឹង20នាទីក្រោយមកគឺផ្លែសម្រងផុនយើងបានរីកធំហើយដូច្នេះគឺយើងត្រូវសម្អាតវាដោយបកសម្បកចេញហើយនឹងយកគ្រាប់វាចេញផ្លែសម្រងរបស់យើងគឺបានសម្អាតរួចរាល់ហើយអញ្ចឹងគឺយើងនាំគ្នាមកចម្អិនគ្រាប់ចបស្ធាវិញម្ដងជាដំបូងគឺយើងត្រូវដាក់ដាំទឹកកន្លះឆ្នាំងឲ្យវាឡើងពុះសិននៅពេលដែលទឹកពុះហើយគឺយើងអាចដាក់គ្រាប់ចបស្ធានោះចូលទៅបានបន្ទាប់មកទៀតគឺយើងត្រូវកូរវានៅលើភ្លើងបន្ទាប់ពីវាពុះហើយគឺយើងត្រូវរំងាស់វាប្រហែលជា5នាទីបន្ថែមទៀតពេលនោះគ្រាប់នឹងឆ្អិនហើយបន្ទាប់មកទៀតគឺត្រូវស្រង់គ្រាប់នោះទុកនៅក្នុងចានមួយរួចហើយទុកវាមួយឡែកសិនចាឥឡូវនេះគឺយើងធ្វើបាន2មុខរួចមកហើយទី1គឺផ្លែសម្រងទី2គឺគ្រាប់ចបស្ធាឥឡូវនេះគឺយើងនាំគ្នាមកធ្វើគ្រាប់ជីវិញម្ដងចំពោះគ្រាប់ជីនេះវិញគឺវារីកលឿនដូច្នេះយើងគ្រាន់តែប្រើទឹកស្អាតហើយដាក់ត្រាំវារយៈពេល5នាទីវានឹងរីកបានល្អហើយពេលនេះគ្រឿងផ្សំរបស់យើងគឺបានត្រៀមរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកចាប់ផ្ដើមធ្វើបង្អែមមុនគេជាដំបូងគឺយើងត្រូវចាក់ផ្លែសម្រងដែលយើងបានសម្អាតរួចរាល់ហ្នឹងចូលទៅក្នុងឆ្នាំងធំមួយបន្ទាប់មកទៀតចាំយើងដាក់គ្រាប់ជីចូលទៅ
រួចហើយគឺយើងត្រូវច្របល់ទាំងពីរមុខនោះឲ្យវាចូលគ្នាបន្តិចសិនបន្តមកទៀតគឺយើងត្រូវចាក់គ្រាប់ចបស្ធាដែលយើងបានចម្អិនរួចនឹងចូលទៅដែរហើយត្រូវច្របល់វាចូលគ្នាម្ដងទៀតបន្ទាប់ពីយើងបានច្របល់វាចូលគ្នារួចរាល់ហើយគឺយើងអាចទុកវានៅក្នុងទូទឹកកកបានដូច្នេះនៅពេលដែលយើងញ៉ាំយើងគ្រាន់តែយកវាមកដួសដាក់ចានរួចហើយចាំយើងស្រូបស្ករសនិងទឹកដោះគោខាប់បន្ទាប់មកដាក់ទឹកកកវាជាការស្រេចចំពោះស្ករសវិញគឺបងប្អូនអាចដាក់ទៅតាមការចូលចិត្តបានហើយប្រសិនបើបងប្អូនអត់ចូលចិត្តស្ករសទេគឺបងប្អូនអាចប្រើទឹកដោះគោខាប់តែមួយមុខក៏បានដែរបង្អែមរបស់យើងគឺធ្វើបានរួចរាល់ហើយមើលទៅត្រជាក់គួរឲ្យចង់ញ៉ាំមែនទែនចាឥឡូវនេះគឺយើងនាំគ្នាមកធ្វើភេសជ្ជៈសម្រងគ្រាប់ជីវិញម្ដងដូច្នេះនៅក្នុងការធ្វើនេះគឺខ្ញុំបានលាយស្ករសទុកឲ្យហើយបន្ទាប់មកទៀតគឺត្រូវចាក់ទឹកដោះគោខាប់នឹងចូលទៅចំពោះទឹកដោះគោខាប់នេះក៏ដូចគ្នាដែរបងប្អូនអាចដាក់ច្រើនឬតិចទៅតាមការចូលចិត្តរៀងៗខ្លួនបានរួចហើយគឺត្រូវច្របល់គ្រឿងផ្សំទាំងអស់នោះឲ្យវាចូលគ្នាបន្តិចសិនចំពោះភេសជ្ជៈសម្រងគ្រាប់ជីនេះគឺយើងត្រូវដាក់ទឹកក្តៅបន្ថែមទៀតបន្ទាប់ពីយើងច្របល់គ្រឿងផ្សំទាំងអស់នោះឲ្យវាចូលគ្នាបានសព្វល្អហើយគឺយើងអាចរក្សាវាទុកនៅក្នុងទូទឹកកកបានហើយនៅពេលណាដែលយើងចង់ញ៉ាំយើងគ្រាន់តែដួសវាដាក់កែវដាក់ទឹកកកពីលើវាជាការស្រេចចំពោះភេសជ្ជៈសម្រងគ្រាប់ជីនេះគឺយើងអាចញ៉ាំវាដោយមិនប្រើទឹកកកក៏បានដែរចាឥឡូវនេះបង្អែមនិងភេសជ្ជៈរបស់យើងគឺធ្វើបានរួចរាល់ហើយចំពោះបងប្អូនតើបងប្អូនចូលចិត្តពិសាមួយណាដែរអញ្ចឹងក៏សូមអរគុណទុកជាមុនចំពោះការឆ្លើយតបត្រឡប់មកវិញហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតជម្រាបលា